ច្រើនពោយើងប្រុសស្រីថ្ងៃនេះគឺជាថ្ងៃទី7ខែ5ឆ្នាំ2020ថ្ងៃនេះគឺព្រះសង្ឃនិមន្តល្បាតព្រៃបងជិះគឺយន្តល្បាតព្រៃនៅកំពង់ចេញដំណើរទៅហើយនេះគឺសកម្មភាពប្រសងជិះគូយន្តល្បាតសឹងក្នុងព្រៃដឹកសម្រិយអង្រឹងហេជ្ជៈព្រៃខកំប៉ុងមីអីហ្នឹងពីអីហ្នឹងគឺត្រៀមជាស្រេចដើម្បីសឹងក្នុងព្រៃឥឡូវកំពុងចេញដំណើរទៅហើយទៀតយើងល្បាតព្រៃសង់រោងកវ័នពលានបងគ្រូគុណសលួតជាព្រះប្រធានព្រៃសង់រោងកវ័នទៀតយើងការល្បាតព្រៃនេះញាតិញោមប្រុសស្រីពេលខ្លះក៏មានញោមគណៈកម្មការជួមជាមួយពេលខ្លះទៀតក៏មានញោមមន្ត្រីបរិស្ថានក៏ហើយសកម្មភាពប្រសង់ក៏នៅតែល្បាតក៏រាល់ពេលThank you.
ដំណើរល្បាតព្រៃនេះគឺដឹកនាំដោយផងគ្រូធូធរៈព្រះវិន័យផលខេតឧត្តមមានជ័យប្រសងមានចំនួន8អង្គអាត្មាភាពព្រមពួនបើThank you.
ាត់ព្រៃ